ព្រោះអ្នកលក់បងដឹងហើយដូចដូចនៅកពតតរិនកពតតរិនកពតមកពីយួនមកពីថៃ ចង់ឲ្យបងប្អូនជួយគ្រប់គ្រងផលិតផលខ្មែរយើងដូចជាផ្លែឈើតាមផ្លូវនេះខ្ញុំធានាថាបោះខ្មែរ100%ហ្មងបង អបងប្អូនរដូវការគុយម្ដងទៀតហើយអឺតម្រាំតែបានគុយមកហូបនឹងមិនងាយទេបងប្អូនឯអ្នកដែលឡើងមិនដឹង30ម៉ែត្រ20ម៉ែត្រអ្នកដែលឡើងណាហើយមកលក់1គីឡូ1គីឡូអឺបានដូចជាខ្ទង់40000 50000តែអត់ថ្លៃទេតម្រាំទៅបានបងប្អូនពិបាកណាស់គុយនេះអត់ដឹងមកខាងណាតាមពិតតូចតូចតែឆ្ងាញ់អ្នកខ្លះគេថាលេបទាំងក្រមអ្នកខ្លះគេថាលេបឯក្រមតែខ្ញុំលេបហើយតូចពេកទៅជួបគាត់តិចបងមិនសួរបាទបាទបាទបងសុំដាក់ឧបករណ៍ស្រូបស្រូបសំឡេងមួយមើលតែថ្ងៃហ្នឹងលក់ដាច់ហ៎ ដាច់គួសមបង អញ្ចឹងបងហ៎ទេមុនហ្នឹងខ្ញុំតដីរបស់ខ្ញុំឃើញអីវ៉ាន់ឡើងពេញហើយមកដល់ឡើងអស់អាលីង ព្រោះអីលក់ដាច់ពីព្រឹកច្រើនដល់បង អញ្ចឹង ចា បងភេច្រើនបងលក់ផ្លែឈើហ្នឹងនាំមកពីណាខ្លះ បោះខ្មែរយើងឯងបង ខ្មែរហ៎ទាំងអស់ហ្នឹងបោះខ្មែរសុទ្ធហ៎ ចាបង អីមិនមែនខ្មែរកើតទេ ធានាជូនបង ធានាជូន ខ្មែរសុទ្ធ យើងមើលអ្នកនោះដល់ខ្មែរ ខ្មែរ អញ្ចឹងមិនមែនខ្មែរខ្មែរលិចខ្មែរកើតទេ ព្រោះ ចេះបាទព្រោះអ្នកលក់បងដឹងហើយដូចដូចនៅកពតតរិនកពតតរិនកពតមកពីយួនមកពីថៃអូខេបងឥឡូវមកមើលគុយតិចបងចេញម្នេះមើល ចាបង អឺគុយនេះមកមកចកមប្រហែលបង ថ្លឹងជាគីឡូវិញបង ថ្លឹងជាគីឡូបងហ៎ ចា អញ្ចឹងហើយរដូវកាលហ្នឹងរដូវកាលគុយដល់ហើយឬយ៉ាងម៉េចបង ចាបងរដូវកាលគុយដល់ហើយតែដល់មុនខាងគុយខាងកោះកុង គុយខាងកោះកុងបងអានេះបងយកមកពីណាវិញ ខាងកោះកុងបង ខាងកោះកុង ចា អញ្ចឹងគុយហ្នឹងមានខាងកោះកុងទេណោះ មានខាងកោះកុងដល់មុនគេបង ដល់មុនគេបន្ទាប់មក បន្ទាប់មកមានសៀមរាប សៀមរាប ចា ហើយ1គីឡូប៉ុណ្ណឹងប្រហែលទៅបង 1គីឡូគិត1គីឡូ50000 1គីឡូ50000 1គីឡូ50000បើយើងស្ដាប់ទៅដូចថ្លៃទៅតម្រង់ទៅបាន1គីឡូ1គីឡូមិនងាយណាបង ចា បាទអ្នកឡើងជួនកាលអ្នកខ្លះឡើង30ម៉ែត្រ20ម៉ែត្រ ថាឡើងខ្ពស់ខ្ពស់បង បាទខ្ពស់ខ្ពស់ បានយក ទេមើលខ្ញុំសួរតាមត្រង់អឺ1គីឡូ50000ហ្នឹងថ្លៃនៅកន្លែងអ្នកលក់ឈ្មោះអ្នកលក់តែម្ដងឬក៏ទិញពីគេថ្លៃដែរ ពីទិញពីអ្នកបេះមកមួយតង់បងដល់ពេលអញ្ចឹង អ្នកយកមកមួយតង់ទៀត បោះឲ្យខ្ញុំបន្តទៀត អូ ហើយដល់ពេលខ្ញុំចែកចាយបន្តទៀតដែរ អញ្ចឹងវាឡើង3តហើយ ចា3ត អូអញ្ចឹងបើបើបើតាមគិតទៅដូចជាមិនជាណាស់ណាទេ នេះគ្រាន់បានមិនតិចតិចពីលើនេះតិចតិចហ្នឹងបងអត់ បាទបាទអូអូព្រោះអញ្ចឹងបងប្អូនណា1គីឡូ50000មែនណាក៏ប៉ុន្តែមួយឆ្នាំដូចបានតែម្ដងទេហើយផ្លែឈើហ្នឹងពិបាកបេះមែនតើដោយសារតែឡើងដូចខ្ទង់20ម៉ែត្រ30ម៉ែត្រអញ្ចឹងណាអឺយើងទទួលស្គាល់ថាស្ដាប់មើលទៅហាក់ដូចជារៀងថ្លៃបន្តិចមែនទេបង ចាបងចា បាទរៀងថ្លៃបន្តិចតែបើសិនជាមិនលក់តម្លៃហ្នឹងក៏អត់ចំណេញដែរ អត់ចំណេញទេបង បាទបាទអត់ចំណេញទេហើយចុះមកប្រាំងឥឡូវដល់មកប្រាំងម្ដងបងមកប្រាំងនេះ1គីឡូប្រហែលមកប្រាំងនេះ មកប្រាំងហ្នឹង1គីឡូទៅ20000នេះបង អាហ្នឹងផ្អែមកជូរ អាហ្នឹងមានរសជាតិជូរអែមឆ្ងាញ់វា ជូរអែមឆ្ងាញ់ហ៎ សាទេបង អឺអានេះញ៉ាំបានទេបង បានតែ ហូបច្រឡំច្រឡំញ៉ាំនិយាយថាហូបចុះ ចង់ហូបខាងនេះហ្មងក៏បានដែរបង ខាងនេះខាងនេះបងហ៎ ចា មើលបងសុំអាណាអីហ៎កុំបេះអាហ្នឹងខាងនេះបង បេះមក បេះមួយអាណាមើលអាមួយណាធំបងមានមានអីលាងតិចហ៎មើលខ្ញុំសុំសុំអីលាងតិចមើលបងអានេះមកកែមកប្រាំងអត់មានលាង ចា បង អត់មានទឹកទៀតបង ឥឡូវយើងអ្នកខ្ញុំអ្នកស្រុកព្រៃដែរអញ្ចឹងមិនបាច់ចាំលាងឯងគ្រាន់តែជូតជូតបានហើយបងប្អូនមើលអានេះយកខាងណាបង ខាងកំពង់ចាមបង កំពង់ចាមហ៎កំពង់ចាមស្រុកអីគេ ខាងស្រុកខាងមេមត់ ខាងមេមត់ទេអូអញ្ចឹងមកប្រាំងអានេះមកប្រាំងឬមកប្រេង អាហ្នឹងរសជាតិជូរអែមបងមកប្រាំង នេះមកប្រាំងមែនអឺមកប្រេងនេះហ៎បើមកប្រាំងដូចជូរ វាមាន3រសជាតិបងមួយទៀតជូរលះអានេះជូរអែមមួយទៀតផ្អែមហ្មង អឺអានេះឆ្ងាញ់មែន មានជាតិឆ្ងាញ់បងអញ្ចឹងវិញ អានេះអត់ផ្អែមមុតទេ អត់ផ្អែមមុតទេបង ផ្អែមជូរអែម ចាមួយទៀតមានផ្អែមមុតមួយទៀត អូ តែផ្លែក្របទូជាងនឹងតិច តែបើសាផ្អែមមុតខ្ញុំអត់ចូលចិត្តមែនទេ ចាផ្អែមមុតហូបយូរទៅទៅទៅជារឿងសាមបន្តិចវិញវាអត់ឆ្ងាញ់ទេបងតែបើជូរអែមនេះមានជាតិឆ្ងាញ់វិញ បងប្អូនម៉ាក់ប្រាំងនេះរសជាតិឆ្ងាញ់មែនអត់ផ្អែមមុតទេហើយក៏អត់ជូរដែរ ចា គឺជូរអែម ចា ឥឡូវចេះបងលក់ហ្នឹងសិតតែរបស់ខ្មែរទាំងអស់ របស់ខ្មែរ អឺម៉ាក់ប្រាំងក៏ខ្មែរគុយក៏ខ្មែរចុះតសក់នេះមកពីណាបង ខ្មែរទេបងតសក់ទៅខាងកំពង់ឆ្នាំង កំពង់ឆ្នាំងយើងហ៎ ខាងកំពង់ឆ្នាំង ហើយគេដប់យកមកដាក់អញ្ចឹងហ្មងទៅ ចា ចុះអាអានេះច្បាដក ច្បាដកហ្នឹង ច្បាដកមកពីណាកំពង់ចាមអូបងប៉កែមកប្រមូលបានប្រហែលតិចខែទៅយើងចូលឡើង6 7ខែទៅនេះ បានច្រើនដែរបងដោយ ហើ សារ យ តំបន់ណាមានរបស់ខ្មែរយើងល្អយើងយកមកលក់ អូ ចា បាទបងបាទឥឡូវចេះបងស្រីអាចប្រាប់ឈ្មោះនិងលេខទូរស័ព្ទទៅកាន់បងប្អូនយើងហើយទីតាំងដែលគាត់ចង់បានណាប្រាប់តិចបានទេ ប្រាប់បានតាបង បាទអញ្ជើញ ចាបងប្អូនឆ្លងកាត់ខាងហ្នឹងទីតាំងនេះខាងភ្នំបាសិទ្ធ ភ្នំបាសិទ្ធនៅ ភ្នំ ខាង បាសិទ្ធបងចា បាទភ្នំបាសិទ្ធយើងខេត្តកណ្ដាល ខេត្តកណ្ដាលបងដល់ពេល បាទបាទ លេខទូរស័ព្ទតាក់ទង លេខប៉ុន្មានដែរ 088 93 23 721 OK បងមាន page ទេ ញ៉ាំមាន page បងបង មាន Facebook ឯដើម្បីគេតាក់ទងហ៎ មាន Facebook បងស្រី Facebook បង ស្រីទុយលក់ផ្លែឈើធម្មជាតិ អូស្រីតូចលក់ផ្លែឈើធម្មជាតិឥឡូវបងប្អូនចេះណាបញ្ជាក់ឡើងវិញតាមពិតទៅកន្លែងបងស្រីគឺមានផ្លែឈើច្រើន ចា៎ តែគ្រាន់តែខ្ញុំមកពីព្រឹកឃើញច្រើនដល់ពេលថ្ងៃអស់រលីងហើយ បានដែរលក់ដាច់ តិចហ្មងមួយថ្ងៃបានប្រហែលម៉ឺនដែរបង អត់ទៀងទេបងជួនណា50ម៉ឺន70 អូ ម៉ឺនតាម50ម៉ឺនធម្មតា ចំណេញឬក៏ចំណូល50ម៉ឺន តាំងដើមតាំងចុង ទាំងដើមទាំងចុងចឹងតមួយថ្ងៃចូល30ម៉ឺនដែរដឹងហី អូអត់ចំណេញបានតិចតិចទេបងឥឡូវដោយសារយើងអត់ចំណេញច្រើនបានទេ អូយើងក៏មិនអាចលក់ថ្លៃបានដែរ ចាអត់បានលក់ អូ ថ្លៃ ចុះតសក់ បាន នេះបងម៉ាក់ម៉ាក់នេះម៉ាន តសក់ហ្នឹង1គីឡូ25,000ហ្នឹងបង 1គីឡូ2500 ចា បាទ OK ចុះអាពេកូនោះ1គីឡូប៉ុន្មានដែរបង ពេលគួរហ្នឹងក៏2500ដែរ 2500ដែរតឡូងអីហ្នឹង2500ដែរ គីឡូ3500 អូអញ្ចឹងកន្លែងនេះបងប្អូនណាចង់មកលេងភ្នំប្រសិទ្ធគឺមកអាចភ្លក់រសជាតិខ្មែរ មានស្វាយកែវចិនរបស់ខ្មែរយើងដែរ កែវចិនរបស់ខ្មែរដែរបងបង កែវចិនហ្នឹងផ្អែមក្រអូបឆ្ងាញ់ហ៎បងសុទ្ធល្អបងឯង អានេះបើសិនជាខ្ញុំភ្លក់តម្រងតែអើទុកអានេះសិន បងឯង បាទ លក់លក់បាន បាទបាទបាទអានេះហ៎បងប្អូនបើសិនជាលោកយាយលោកតាគាត់មានបច្ចុប្បន្នចាស់ណាគាត់ហូបជាមួយនឹងត្រីងៀតបាយកកគឺត្រូវតែម្ដងអូមានភ្ញៀវមកទិញទៀតណាអឺរំខានបងទៀតថ្ងៃនេះបងអាចអញ្ជើញលក់ឲ្យភ្ញៀវអូម៉ែគាត់ទៅនោះហ៎បង ចា ឈប់ឈប់សុំសុំกระดาษមួយមើល វាស្អិតជ័របង បាទបាទអឺឲ្យតែរបស់ខ្មែរខ្ញុំទៅថតទាំងអស់បងប្អូនដូចខ្ញុំឧស្សាហ៍បញ្ជាក់អញ្ចឹងណាថាឲ្យតែផលិតផលខ្មែរទៅដល់ទីណាក៏ដោយពួកខ្ញុំនឹងទៅឲ្យបានឲ្យតែផលិតផលខ្មែរឥឡូវយើងសាកអូអានេះអានេះមុតអីគេបង អាហ្នឹងវាប៉ះតិចមិញហ្នឹងអត់អី បងមែនមែនអាណាតូចក៏បានបងអាណាតូច អត់អីបងនេះសិតផ្លែល្អ អូសប្លាយល្អល្អអានេះឈ្ងុយឡើងក៏អូបហ្មងហ៎បងវ៉ាវអាយ៉ាកាមេរ៉ាមែនសតទឹកមាត់ទេថ្ងៃហ្នឹងកាមេរ៉ាវូមែនអឺអូខេអត់ដូចកាលមៀតទេ អត់ដូចទេបង អត់ដូចទេខុសគ្នាឆ្ងាយហ្មងខុសគ្នាដូចមេងដីហ្មង ចា អានេះវាមានជាតិជូរអែមជូរអែមឯងសាច់អត់ផុយទេ អត់ផុយទេបងសាច់ហាប់ ចំណេញរហូតបងអ្នកថតនេះ OK ឥឡូវចេះបងជាចុងក្រោយបងមានពាក្យពេចន៍និយាយទៅកាន់ពុកម៉ែបងប្អូនយ៉ាងហ៎ព្រោះបងប្អូនខ្ញុំបញ្ជាក់ណាកន្លែងនេះគឺនៅខាងភ្នំបាសិទ្ធមកពីបឹងតមោកមកខ្ទង់ប្រហែលជា10នាទីជាងទេហើយបងប្អូនណាសៅរ៍អាទិត្យដែលអត់មានពេលទៅខេត្តឆ្ងាយឆ្ងាយអីអាចអញ្ជើញមកលេងភ្នំបាសិទ្ធបានភ្នំបាសិទ្ធគឺជាភ្នំមួយដែលគៀកភ្នំពេញជាងគេហើយទេសភាពស្អាតណាស់បងប្អូនមានប្រមាណកន្លែងភ្នំបាសិទ្ធជើងបាសិទ្ធត្បូងបាសិទ្ធអីច្រើនហើយអ្នកលក់ជាពិសេសលក់ផ្លែឈើធម្មជាតិផ្លែឈើខ្មែរទៅតាមផ្លូវហ្នឹងអត់ខ្វះឲ្យបងប្អូនច្រើនណាស់ឥឡូវជាចុងក្រោយបងមានពាក្យពេចន៍និយាយទៅកាន់បងប្អូនខ្មែរយើងដោយសារបងជាអ្នកលក់ផលិតផលខ្មែរយើង ចា មាននិយាយទៅកាន់ពួកគាត់ទេ ចង់ឲ្យបងប្អូនជួយគ្រប់គ្រងផលិតផលខ្មែរយើងដូចជាផ្លែឈើតាមផ្លូវនេះខ្ញុំធានាថាបោះខ្មែរ100%ហ្មងបង អូ ហើយបើបងប្អូនជីកាត់ហ្នឹងគេជាកន្លែងខ្ញុំផង ចង់ថាបោះខ្មែរ100%លក់តែបងឬក៏អ្នកផ្សឹងលក់បោះខ្មែរដែរ បងប្អូនខាងហ្នឹងក៏លក់បោះខ្មែរដែរ អត់ បង មានបណ្ណាគេបន្លំបោះយួនមួយមួយទេ អត់មានទេបងសិតតែបោះខ្មែរទាំង អូ អស់ចា កែឡូមកជួអញ្ចឹងហ៎ អត់ទេបងសិតតែរបស់ខ្មែរតាមផ្លូវហ្នឹងគឺរបស់ខ្មែរដែរចា អូ របស់ខ្មែរទាំងអស់ អញ្ចឹង ចា មិនមែនមកជួនឹងបោះខ្មែរតែ4 5អ្នកអ្នកខ្លះបន្លំបោះយួនអីទេ អត់ទេបងរបស់ខ្មែរ បាទបាទអញ្ចឹងមានតែប៉ុណ្្នឹងអរគុណច្រើនណាស់បាទជំរាបលាបងបាទ។